បងប្អូនឥឡូវនេះភ្លៀងមកមេធំនេះបានទៅថតនៅថ្នល់នេះឥឡូវថតមុខផ្ទះបណ្ដោយបងប្អូនបាទនេះក្មេងៗកំពុងចាប់ត្រីបងប្អូនត្រីច្រើនណាស់ត្រីឡើងពីស្រះហើយនេះត្រី អូប៉ានេះចាក់ខ្ញុំថ្នល់នោះអាខ្ញុំថ្នល់នោះ ត្រីបោត្រីអត់បោត្រីទេ សបសបសប ច្រើនទេត្រី ច្រើនច្រើនក្នុងនោះ អូបានត្រីចុះនេះ ត្រី ចុះកន្លោះនេះបានត្រីទេ ត្រីត្រី ទៅចាក់បានត្រីអត់ បាន បានទេបានច្រើនទេ នោះ អូនធ្វើបានត្រីដែរ បាន អូបានត្រីចាប់ត្រីដល់កមួយមួយនេះអីនំនេះចាប់ត្រី ហើយចាប់បាន ឯណាវីតបានត្រីអត់វីត បានក្តាម អាក្តាមអូចាប់ក្តាមចាប់លេងចាប់មិញនេះ អត់ចាំពីធំមួយ អូជួយនេះបានទេបានក្តាមទេ បានតា អូបានក្តាមតែកុំចុះស្រះណាបើលេងថ្នល់បាន ហួយ អូពេញធំហើយបងប្អូនចុះកំមុំនេះធ្វើអីកំមុំនេះ បានពីរ បានពីរបានតែគេបានតែគេ បានក្តាម បានក្តាម ក្តាមបានចាក់បានលើកពីបងវីដេអូបាត់ អូបងវីដេអូបងអូនអស់ទឹកអូត្រីឡើងនេះមានត្រីនេះអូត្រីច្រើនណាស់បងប្អូននេះស្រះប៉ុណ្ណាណីត្រីច្រើនណាស់ អូយកាន់ចាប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 ់កុំកុំទៀតបានហើយលៀងលៀងនោះបែរយកដល់លៀងនោះ ពេញទឹកហើយណា ហើយលៀងទៀត លេងលើណាដល់ចុះទឹកស្រះហើយណាណាត្រីនោះ បានយក ត្រីមែនហើយមានត្រីមែនហើយ ត្រីត្រី អូចាប់ត្រីហើយ ចាប់ហើយគ្រូតាមួយគេចាប់ចាប់ចាំទៅ ត្រីពេញទឹកហើយបងប្អូននេះ ណា សារកូនក្មួយខ្ញុំទាំងអស់ហើយបងប្អូនអើយ អូអញឆ្នាំ បាទ បាទ មិនលឹមស្រីឥឡូវភ្លៀងដល់ពេញធឹងហើយ តាម អរគុណច្រើន bye bye បងប្អូន bye bye ហើយស្អែកជួបគ្នាបងប្អូនអរគុណ bye bye។